កីឡាកររៀលម៉ាឌ្រីត3រូបមិនត្រូវបានកោះហៅឲ្យចូលការប្រកួតវគ្គជម្រើស World Cup សម្រាប់ក្រុមប្រេស៊ីលនោះទេខ្សែប្រយុទ្ធ Neymar របស់ក្រុមជែកបារាំង PSG ត្រូវបានកោះហៅឲ្យចូលរួមសម្រាប់ការប្រកួតជម្រើស World Cup ឆ្នាំ2022សម្រាប់ក្រុមប្រេស៊ីលទល់ជាមួយនឹងក្រុមបូលីវីនិងក្រុមប៉េរូនៅចុងខែមិថុនានេះខ្សែប្រយុទ្ធវ័យក្មេងកីឡាកររ៉ូទ្រីហ្គោហ្គោសនិងកីឡាករជូនីររបស់រៀលម៉ាឌ្រីតគឺមិនមានឈ្មោះនៅក្នុងបញ្ជីរបស់ក្រុមប្រេស៊ីលនោះឡើយខណៈដែលអ្នកចាំទីកីឡាករអាលីសិនវេនកឺររបស់ក្រុមលីវើពូលក៏មិនត្រូវបានកោះហៅផងដែរគឺដោយសារតែបញ្ហារបស់របួសត្រគាកក្នុងពេលថ្មីៗនេះក្រៅពីខ្សែប្រយុទ្ធវ័យក្មេងទាំងពីរគឺខ្សែការពារម៉ាសេឡូក៏នឹងត្រូវអវត្តមានសម្រាប់ការប្រកួតវគ្គជម្រុះនេះផងដែរខណៈដែលមិត្តរួមក្រុមកីឡាករខាស៊ីមីរ៉ូនិងកីឡាករអ៊ីដាម៉ាលីតូត្រូវបានកោះហៅកីឡាករទាំង24រូបរបស់ប្រេស៊ីលសម្រាប់ការប្រកួតជម្រុះនោះគឺមានដូចជាអ្នកចាំទីគឺកីឡាករអ៊ីដេសិនរបស់ Manchester City កីឡាករដាល់ស៊ីវ៉ារបស់លាប៉ុនតេប៉ារេតានិងកីឡាករវ៉ុនដឺតុនរបស់ក្លឹបផ្លាមេរ៉ាសខ្សែការពារគឺមានកីឡាករដានីអាល់វេសរបស់សាផាឡូមានដានីឡូរបស់ជូវិនទូអាឡិចសាន់ត្រូរបស់ជូវិនទូកីឡាករឡូឌីរបស់អាត្លេតិកូម៉ាឌ្រីតកីឡាករអ៊ីដាម៉ាឡតូរបស់រៀលម៉ាឌ្រីតកីឡាករអាក្វេតូរបស់អាត្លេតិកូម៉ាឌ្រីតកីឡាករ Marco Hus របស់ PSG និងកីឡាករ Thiago Silva របស់ PSG ចំពោះខ្សែបម្រើវិញគឺមានកីឡាករ Melo របស់ Barcelona មានកីឡាករ Bruno Guimarães របស់ Lyon កីឡាករ Casemiro របស់ Real Madrid កីឡាករ Everton របស់ Flamengo កីឡាករ Fabinho របស់ Liverpool កីឡាករ Philippe Coutinho របស់ Bayern Munichខ្សែប្រយុទ្ធវិញមានកីឡាករ Bruno Hakwai របស់ Flamengo កីឡាករ Everton របស់ Gremio កីឡាករ Roberto Firmino របស់ Liverpool កីឡាករ Gabriel Jesus របស់ Manchester City កីឡាករ Neymar របស់ PSG កីឡាករ Richarlison របស់ Evertonកីឡាករសំខាន់មួយរូបរបស់លីវើពូលនឹងខកខានការប្រកួត UEFA Champions League ទល់ជាមួយនឹងក្រុម Atletico Madrid អ្នកចាត់ការក្លឹបលីវើពូលលោក Jurgen Klopp បានទម្លាយថាអ្នកចាំទី Alisson Becker នឹងខកខានការប្រកួតសម្រាប់ទល់ជាមួយនឹងក្រុម AFC Barcelona និងក្រុម Atletico Madrid ដោយសារតែបញ្ហារបួសត្រគាករបស់គេអ្នកចាំទីសញ្ជាតិប្រេស៊ីលរូបនេះគឺមិនបានចូលរួមសម្រាប់លីវើពូលនៅក្នុងការប្រកួតបរាជ័យ FA Cup ទល់ជាមួយនឹងក្រុម Chelsea ឡើយដោយអ្នកចាំទីអេនត្រេនបានរ៉ាប់រងទូនាទីនេះជំនួសហើយតាមការពិតទៅនឹងការពិនិត្យអាលីសិននឹងត្រូវខកខាននៅក្នុងការប្រកួតជាយូរជាងការរំពឹងទុកលោក Jurgen Klopp ក៏បាននិយាយនៅអំឡុងមុនការប្រកួតកាលពីថ្ងៃសុក្រនេះថានៅក្នុងការវឹកហាត់មុនពេលប្រកួតទល់ជាមួយនឹងក្រុម Chelsea រូបគេបានជួបនៅគ្រោះថ្នាក់ដល់ចៃដន្យបន្តិចបន្តួចយើងគិតថាវាមិនអីនោះទេ
គេអាចលេងបានធម្មតាគេបានអង្គុយនៅកៅអីបំរុងហើយនៅពេលដែលយើងបានគិតថាយើងមិនមានការប្រថុយដូច្នេះខ្ញុំក៏បានដកឈ្មោះគេចេញពីបញ្ជីឈ្មោះកីឡាករទៅគេត្រូវបានពិនិត្យនៅថ្ងៃបន្ទាប់ហើយពួកគេរកឃើញបញ្ហាខ្លះខ្លះគេត្រូវអវត្តមានសម្រាប់សប្តាហ៍ក្រោយយ៉ាងជាក់ច្បាស់ហើយពេលនោះគឺយើងនឹងដឹងដែលលេខបានទម្លាយពីមូលហេតុប៉ិនប្រកាសមួយពីក្រោយការសម្រេចចិត្តមិនដែលចូលរួមក្រុមបាសេឡូណានារដូវក្តៅមុនកីឡាករដែលលេខបានសម្រេចចិត្តច្រានចោលបាសេឡូណាកាលពីរដូវក្តៅមុនគឺដោយសារតែរូបគេបានជឿជាក់ថានឹងក្លាយទៅជាកីឡាករបាល់ទាត់ដ៏ល្អមួយរូបជាមួយនឹងការផ្លាស់ទៅលេងនៅជូវិនទូសជំនួសវិញគួរបញ្ជាក់ផងដែរថាខ្សែការពារកណ្ដាលរូបនេះបានចូលរួមជាមួយនឹងក្លឹបជាអ៊ីតាលីជាមួយនឹងតម្លៃខ្លួន 57.5 លានផោនពីក្រុមអាសានឹងបានបង្ហាញខ្លួនចំនួន26លើកនៅអំឡុងការប្រកួតដំបូងរបស់គេនៅក្នុងក្របខ័ណ្ឌស៊េរីអេជាស្ដែងដោយរៀបរាប់អំពីការសម្រេចចិត្តផ្ទៃនេះ The League បានប្រាប់ទៅសារព័ត៌មានថាខ្ញុំមានការផ្ដល់ជូនពីសំណាក់ក្លឹបជាច្រើនកាលពីរដូវក្តៅមុនរួមមានជូវិនទូស PSG និងបាសេឡូណាហើយខ្ញុំក៏បានធ្វើការពិភាក្សាទៅលើជម្រើសនៅក្លឹបទាំងនោះនៅទីបំផុតខ្ញុំសន្និដ្ឋានថាខ្ញុំអាចនឹងរីកចម្រើនបានលឿនជាងនៅក្នុងក្រុមជូវិនទូសរូបគេបានបន្តទៀតថាពួកគេគឺមានទម្រង់លេងពិសេសផ្ទាល់ខ្លួនហើយខ្ញុំដឹងថាការលេងនៅទីនោះអាចនឹងធ្វើឲ្យខ្ញុំក្លាយទៅជាកីឡាករពេញលេញមួយរូបហាងមីនី BBQ សាច់អាំងទឹកកាពិមានសាច់ជាច្រើនប្រភេទស្រស់ស្រស់ថ្មីថ្មីនិងមានរសជាតិឈ្ងុយឆ្ងាញ់ដែលស័ក្តិសមនឹងការបង្កើតនៅកម្មវិធីជប់លៀងឬក៏ខួបកំណើតផ្សេងៗហាងមីនី BBQ សាច់អាំងទឹកកាពិមាន3សាខាដែលសាខាទី1នៅសន្ធមុខក្រៅសាលាអាស៊ីរ៉ុបថ្មីសាខាទី2គឺនៅជាប់នឹងផ្សារស្តុបផ្សារដីហុយសាខាទី3គឺនៅឯទួលទំពុង Manchester United ថាបើបានលុយប៉ុណ្ណេះទៅព្រមលក់ Smalling ឲ្យទៅ Roma Roma នឹងត្រូវពិចារណាសាជាថ្មីនៅជុំវិញអនាគតដែលនៅសេសសល់ប្រមាណជា3ខែសម្រាប់កីឡាករ Chris Smalling ដែលក្លឹបបានខ្ចីជើងពីក្លឹប Manchester Unitedបាត់តាមដំណឹងចុងក្រោយទៅលើសារព័ត៌មានមេត្រូរបស់អង់គ្លេសក៏បានឲ្យដឹងថាក្លឹបយកអ៊ីតាលីគឺចាំបាច់ត្រូវតែចំណាយប្រមាណជា25លានអឺរ៉ូឬខ្ទង់32លានដុល្លារសហរដ្ឋអាមេរិកប្រសិនណាបើពួកគេមានបំណងចង់បានខ្សែការពារស្លាបរូបនេះឲ្យចេញដាច់ពីទឹកដីអូត្រាហ្វតពិតមែននោះខ្សែការពាររបស់ក្លឹប Manchester United ហាក់បង្ហាញទម្រង់លេងយ៉ាងល្អចាប់តាំងពីផ្លាស់ទៅលេងនៅលីកអ៊ីតាលីប៉ុន្តែការទៀមទាត់តម្លៃដ៏ខ្ពស់មួយនេះសំណងជានឹងត្រូវការពេលវេលាបន្តិចបន្តួចសម្រាប់រ៉ូម៉ានៅក្នុងការពិចារណាឲ្យបានដឹកដល់សាជាថ្មីគួររំលឹកផងដែរថា Smalling នារដូវកាលឆ្នាំ 2019-2020 នេះបង្ហាញខ្លួនបាន21ប្រកួតរកបាន2គ្រាប់និងអាស៊ីសបានមួយលើកសម្រាប់ការលេងឲ្យក្លឹបរ៉ូម៉ាដោយរូបគេគឺជាផ្នែកដ៏សំខាន់ដែលបានជួយឲ្យរ៉ូម៉ាឈរនៅចំណាត់ថ្នាក់ល្អនៅ Top 4តាមប្រកៀកនៅ Atalanta ដើម្បីបានកៅអីនៅ UEFA Champions League នារដូវកាលបន្ទាប់
ចំណោទថ្មីរបស់ Manchester United និង Aubameyang ជាប់ឈ្មោះនៅក្នុងចំណោមបេក្ខភាពកីឡាករល្អប្រចាំខែកុម្ភៈនៅ Premier League កីឡាករឆ្នាំចំណោទថ្មី Bruno Fernandes របស់ Manchester United ជាប់ឈ្មោះជាបេក្ខភាពកីឡាករល្អបំផុតប្រចាំខែកុម្ភៈនៅឯ Premier League ជាមួយនឹងកីឡាករ5រូបដែលដូចជា Aubameyang កីឡាករ Lewin កីឡាករ Marco Alonsoកីឡាករ Dupes និងកីឡាករ Nick Pope Fernandes ក៏បានបង្ហាញភាពលេចធ្លោសម្រាប់ការបង្ហាញខ្លួននៅលើទីលានប្រកួតសម្រាប់ក្រុមបិសាក្រហមជាមួយនឹងក្របបាល់មួយក្របនិងការបញ្ជូនឲ្យមិត្តរួមក្រុមសុទ្ធបញ្ចូលទីបាន2ក្របហើយ Manchester United ទទួលបាន7ពិន្ទុនៅក្នុងលីកកំពូលអង់គ្លេសដែលជួយឲ្យពួកគេបន្តក្តីសង្ឃឹមទទួលបានតំណែង Top 4សម្រាប់រដូវកាលនេះដោយឡែកខ្សែប្រយុទ្ធ Aubameyang ក៏បង្ហាញទម្រង់លេងបានល្អដែរខណៈដែលខែកុម្ភៈដោយរកបានគ្រាប់បាល់3គ្រាប់សម្រាប់3ប្រកួតនៅឯ Premier League សម្រាប់ក្រុមកំភ្លើងធំ Arsenal ចំណែកឯកីឡាករ Lewin របស់ Everton កីឡាករ Alonso របស់ Chelsea កីឡាករ Dusty របស់ Wolves និងអ្នកចាំទីពូពេរបស់បានស្លៃក៏ធ្វើបានល្អផងដែរសម្រាប់ក្រុមរបស់ពួកគេរៀងរៀងខ្លួននៅក្នុងការប្រកួតនៅ Premier League នៅក្នុងខែកុម្ភៈកន្លងទៅនេះបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីថ្មីជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ។